មកនិយាយពីជីវិតស្នេហារវាងទេពធីតាដែលមានសម្រស់ស្រស់សក្ការជាមួយនឹងមនុស្សដែលមានរូបរាងជាសត្វដូចជាសត្វសាហាវស្នេហារបស់ពួកគេមិនមែនជាស្នេហាមួយឆាវទេគឺជាស្នេហាពិតទោះបីមនុស្សដែលយើងដេកចិត្តនឹងមើលទៅគួរឲ្យខ្លាចមានហូមវែងមានឆ្នែងមានចកោមតែក៏ទេពធីតាដែលមានសរសស្រស់សក្ការនិងព្រមស្នេហាជាមួយបុរសនោះដែររឿងហៅស្នេហ៍របស់ពួកគេនឹងបានឆ្លុះបញ្ចាំងយ៉ាងច្បាស់ក្នុងកញ្ចក់ទឹករបស់មេឃុបបានប្រើកញ្ចក់ទឹកដើម្បីតាមដានសកម្មភាពរបស់ព្រះរាជបុត្រដែលមានរូបរាងកាយសាហាវដូចជាសត្វតោតិចសត្វឆ្វានតិចមានចកោមមានឆ្នែងតែមិនដឹងជាសត្វអីមេឃុបឆៃកាលសម័យនឹងអត់តន់មានកាមេរ៉ាសុវត្ថិភាពអញ្ចឹងមានតែគេប្រើកញ្ចក់ទឹកដើម្បីតាមដានសកម្មភាពពេលនោះគេក៏ឃើញនារីដ៏សម្ភារមានសម្រស់ស្រស់សង្ការពាក់ប្រពណ៌លឿងដែលនារីនោះណាឈ្មោះហាពនាងដែលនាងបានចាប់ចិត្តស្នេហានៅលើព្រះអង្គម្ចាស់ដែលមានរូបរាងដូចជាសត្វដោយគ្មានលក្ខខណ្ឌដូចសំខាន់ហ្នឹងព្រះអង្គម្ចាស់ហ្នឹងសិតតែហូមមានចកោមមានឆ្នែងពេលឃើញបែបនោះមេឃុបចាប់ផ្ដើមចម្ដែងហើយក៏និយាយថាហេតុអីនឹងក្តាឯងចូលមកជ្រៀលជ្រែកកន្លែងរបស់ខ្ញុំមេឃុបក៏កលេចមើលកែវភ្នែកព្រះអង្គម្ចាស់អូយភ្នែកនឹងដល់សតុនសម្លឹងទៅនាងដែលកែវភ្នែកនេះណាធ្លាប់សម្លឹងមកមេឃុបកាលពី300ឆ្នាំមុនមេឃុបខ្ញុំនឹងណែធ្លាប់ជាឆៃឆ្នែរបស់ព្រះអង្គម្ចាស់ម្នាក់ដែលមានរូបសង្ហាហើយមេឃុបនោះណាឈ្មោះកភឹមព្រះអង្គដែលកំពុងតែញញឹមនឹងឈ្មោះហុងចើមពួកគេក៏ផ្ដើមបង្កើតស្នេហាផ្អែមល្ហែមផ្អែមលើសទឹកឃ្មុំថ្ងៃមួយនៅក្នុងព្រះរាជវាំងហ្នឹងក៏មានការកោះហៅប្រជុំមេឃុបខ្ញុំដែលឈ្មោះកភឹមហ្នឹងបានធ្វើខ្លួនយ៉ាងឆ្អាតពាក់រ៉ូបពណ៌បៃតងសក់ពណ៌លឿងដើរមិនលឿនទេដោយសារពាក់ច្បែកជើងកែងចោតខ្ពស់កភឹមដើរទៅនោះដើរទៅណាដើរទៅរកហុងចើមក្នុងគោលបំណងរបស់ពួកគេចង់បង្ហាញក្តីស្នេហ៍ទៅកាន់ព្រះបិតារបស់ហុងចើមតែមិនបានម៉ាហ្នឹងអ្នកនៅជុំវិញខ្លួនចាប់ផ្ដើមនិយាយថានាងនឹងមុខដូចមេឃុបហ្នឹងវាមិនដែលសុកព្រះរាជបុត្រច្រឡាញ់ទេហើយក៏បន្ថែមទៀតដែរថាមានតែនាងនឹងធ្វើស្នេហ៍ដាក់ព្រះរាជបុត្រហើយបានព្រះរាជបុត្រងើបមុខមិនរួចបែបនេះពាក្យចចាមអារាមនេះក៏បានឮទៅដល់ស្ដេចដែលជាព្រះបិតារបស់ហុងចើមស្ដេចក៏ចាប់ផ្ដើមធួញចើមហើយនិយាយទៅកាន់ហុងចើមថាឆាប់បែកគ្នាភ្លាមទៅបើឯងមិនព្រមបែកគ្នាជាមួយមេឃុបនេះទេឯងនឹងចាក់ចេញពីទីនេះដោយដៃទទេសូម្បីតែឈ្មោះជាកូនស្ដេចក៏ឯងមិនអាចប្រើបានដែរតើឯងរើសយកស្នេហ៍ឬមួយរើសយកនគរព្រះរាជបុត្រហុងចើមភ្នែកឡើងប្រឈរគិតថារើសយកនគរឬមួយរើសយកឆៃបើហងៃឯងជាព្រះរាជបុត្រចង់បានឆៃណាក៏បានចង់បានឆៃណាក៏បានតែបើឯងរើសយកឆៃនេះតែម្នាក់ច្បាស់ណាស់អស់ទាំងថប់អស់ទាំងនគរពេលនោះហុងចើមក៏សម្រេចចិត្តរើសយកនគរអត់យកមេឃុបដឹងរឿងហៅសពខុបមេឃុបក៏ចាប់ផ្ដើមខឹងទោះបីជាខឹងតែមេឃុបអត់មានអីតឹងខោទេបានតែឆែកឆោឡោភ្នែកចេញឈាមនាងអត់បានធ្វើការគំរាមទេដាក់បដាសាយកតែម្ដងឲ្យអាបងហុងចើមដែលធ្លាប់មានមុខមាត់រូបរាងស្អាតបាតផែជាសត្វហើយសត្វហ្នឹងមិនដឹងតែសត្វឆ្អីទៀតមានចកោមហងមានឆ្នែងហងហើយមានហូមវែងហើយរាជវាំងហ្នឹងក៏ប្រែជាគុកសម្រាប់ដាក់ហុងចើមធម្មតាបដាសាតែងតែមានពិធីដោះម្លោះហើយមេឃុបក៏ដាក់ផ្កាកុលាបមួយនៅទីនោះពេលស្តប់ផ្កាកុលាបនោះឈូសដល់ពេលណាឈូសអស់ហុងចើមនឹងខ្លាចជាសត្វនោះអស់មួយជីវិតតែបើមាននារីណាមកចិត្តហើយស្រឡាញ់ហុងចើមដោយស្មោះទោះមុខហុងចើមនោះពោពេញដោយហូមមានចកោមមានឆ្នែង
បណ្ដាសានោះនឹងដោះដោយឯងហើយគោលបំណងរបស់មេឃ្មុំកភឹមនៅតែញញឹមព្រោះសង្ឃឹមថាហុងចើមនឹងវិលមករកនាងវិញនាងញញឹមទាំងធើមវិញខ្ញែងនឹងសង្ឃឹមថាហុងចើមមកវិញសូមអភ័យទោសនាងនឹងដោះបណ្ដាសាឲ្យហុងចើមតែហុងចើមអត់បានមកសុំទោសមេឃ្មុំកភឹមទេគាត់ដឹងថាកភឹមដាក់កាមេរ៉ាអូច្រឡំដាក់កញ្ចក់ទឹកដើម្បីមើលសកម្មភាពរបស់គាត់ចឹងគាត់មិនបង្ហាញមុខទេធីងតែគួតដាក់កញ្ចក់ទឹកនោះហេតុការណ៍នោះបានកើតឡើងអស់ជាច្រើនឆ្នាំមកហើយកភឹមអត់ព្រមចោះចាញ់ឡើយនៅតែមើលផៅហុងចើមតាមកញ្ចក់ទឹកអស់ជាច្រើនឆ្នាំពេលវេលាកន្លងផុតទៅអ្នកដែលមានជីវិតរស់នៅក្នុងរាជវាំងនឹងក៏คล้ายជាពេញคล้ายជាតុកคล้ายជាទៀនដោយសារតែម្ដាសានាងភឹមតែអ្វីក៏ប្រែជាស្រស់ញឹមដោយសារនាងដាបានដើរចូលព្រះរាជវាំងនោះក្រោយពីពួកគេអ៊ីអ៊ូពួកគេក៏ចាប់ដើមមានចិត្តប្រតិបត្តិហុងចើមក៏ចាប់ដើមញញឹមមិនបិទមាត់ឡើងវិញតែចែភឹមនឹងនៅចង់បានហុងចើមវិញចឹងហើយចែភឹមក៏ប្រើវេទមន្តបន្លាចនាងដាកុំឲ្យរស់នៅក្នុងរាជវាំងនោះដូចជាធ្វើឲ្យសួនច្បារនឹងចេះរស់រវើកចង់សម្លាប់នាងដាឲ្យនាងដាឮសពឃើញតាដែលជាឪពុកនឹងឈឺអាឡេះអាលួយមុខរួចហើយក៏ឃើញឪពុកហៅឲ្យត្រឡប់ទៅផ្ទះវិញទោះបីរស់នៅក្នុងក្តីតោមនិញក៏នាងដាងអត់ត្រឡប់ទៅផ្ទះវិញទេសុខចិត្តនៅជាមួយព្រះរាជបុត្រនោះតចែភឹមក៏សម្ដែងធ្វើជាមនុស្សល្អដើរទៅរកផៅល្អម្នាក់អាផៅហ្នឹងគឺជាអ្នកដែលលួចស្រឡាញ់នាងដាគេមានរូបហាំងសង្ហាចកាព្រែកសំខាន់សាច់ដុំធំចែភឹមក៏ធ្វើការផ្លុំកជាផៅនោះថាណែដឹងអត់ក្តាវាទៅកន្លែងអាគារបាក់បែកនោះរស់នៅជាមួយសត្វចម្លែកការពិតសត្វចម្លែកនឹងចាប់នាងទៅទេមិននាងទៅដោយខ្លួនឯងទេអញ្ចឹងត្រូវទៅជួយនាងឲ្យលឿនទៅគ្រាន់តែឮសំឡេងងៅផៅសង្ហាក៏លើកឈើក្តារឈើហុបមួយដើរសំដៅទៅព្រះរាជវាំងដើម្បីជួយម្នាក់ដែរផៅសង្ហាក៏ធ្វើការវាយជាមួយសត្វចម្លែកបុចបាក់វាយបានមួយសន្ទុះផៅសង្ហាក៏ចាក់សត្វចម្លែកថៅដើមទ្រូងមួយកំបាត់សត្វចម្លែកហុងចើមឈឺយ៉ាងសម្បើមក៏កវះដៃទៅថៅផៅសង្ហាក៏ដួលផ្ងាទៅក្រោយទៅហុងចើមក៏ដួលព្រុសឈាមហូរពះពេញដីពេលនោះក៏ភឹមស្រីក៏ចាប់ផ្ដើមរីករាយសើចហេរួចហើយក៏ចាប់ផ្ដើមគិតទីវាងាប់ទៅដំបូងគិតថាឲ្យវាងាប់ចឹងទៅក្នុងរូបរាងដ៏អាក្រក់អត់បានជួបស្នេហ៍ស្មោះហើយនៅអាងារឯកាតែដោយចិត្តនៅស្នេហាក៏គិតថាបើសិនជាវាងាប់ឯងនៅមួយអាណាចុះនេះជាផៅដែលខ្លួនស្រឡាញ់ណាក៏ភឹមឈប់ញញឹមហើយក៏ដើរសឹមទៅចិត្តហុងចើមហើយចង់ថើបហុងចើមដើម្បីផ្ដល់ស្នេហាពិតដែលអាចធ្វើឲ្យហុងចើមរួចជីវិតនឹងបណ្ដាសាហើយក៏ភឹមក៏និយាយថាភ្ញាក់ឡើងមកបងស្រឡាញ់យើងមកកកើតស្នេហាយើងវិញបានទេពេលនោះហុងចើមក៏បើកភ្នែកដែរតែបើកបន្តិចហើយបិទវិញហើយក៏ទិញឈ្មោះអូនដាពេលនោះចែភឹមចង់ដាច់ផ្ងាដោយឃើញថាគេរត់តែក្តារទេគេអត់រកភឹមផងចាប់អីក៏មានអីមករំលងមុខហើយគួយស្អប់ណាស់នាងក្តារដឹងលោតចេញមកពីណាទេហក់មកថើបហុងចើមធ្វើឲ្យផ្កាកលាបដែលធ្លាប់តែសពូនបែរជាដូចជាថៅសន្សើមហុងចើមក៏ជាពីលបួសងើបឈរវូពេលនោះក៏ផែកលាជាផៅសង្ហាដូចដើមវិញចែភឹមយំលេងចេញហើយចិត្តក៏ខឹងដោយសារតែគេអាចដោះមិនស្លាះសាបានចឹងបានន័យថាស្នេហាពិតមិនមែនរវាងចែភឹមនិងហុងចើមទេតែគឺជាស្នេហ៍រវាងអាដាហើយហុងចើមចែភឹមមានអារម្មណ៍ដូចជាថៅគេដណ្ដើមបេះដូងក្លើមប្រមាត់មិនឲ្យឆ្ងាត់ចែភឹមក៏សូត្រវេទមន្តដាក់បណ្ដាសាម្ដងទៀត
ពេលនោះក្តារគេក៏ឆ្លៀតហក់បុកហុងចើមកុំឲ្យថៅម្ដាសាហើយអាសិលនោះណាក៏ហោះទៅបុកកញ្ចក់ផ្កាកុលាបបែកអស់វេទមន្តហោះថៅកញ្ចក់ក៏ចាំងថៅម្ចាស់ដើមវិញធ្វើឲ្យចៃភើមនឹងដោះចេញថ្មិញវែងដូចជាចកោមមុខផើជាខូមដោះឆ្នែងភ្នែកលៀនឆ្វិតដៃឆ្វិតជើងដោះហូមនិយាយរួមទៅដូចជាបិសាចហុងចាំនឹងឆៃដាតមានខ្លាយដឹកដៃគ្នាចេញពីទីនោះហើយកញ្ចក់ទៅកណោតឆ្លោះបង្ហាញពីសុភមង្គលដែលពួកគេបានបង្កើតឡើងធ្វើឲ្យចៃភើមដែលមានមុខសើងម៉ើងយំរងថ្ងៃគ្មានថ្ងៃដែលចែភឹមរួចពីម្ដាសាទេហ្នឹងហើយបើគេមិនស្រឡាញ់យើងទេដោះលែងគេទៅទោះបីយើងរកវិធីឲ្យគេនៅនឹងក៏គេនៅមិនបានយូរដែរក្តីស្នេហ៍កើតឡើងរវាងមនុស្សពីរនាក់បើមួយមិនពាក់ទេហើយធ្វើខ្លួនឲ្យស្អាតរកអ្នកថ្មីបាញ់20អាយុធ្វើ20មិនខ្លាចអត់ប្តីអីចេះភឹមបើអេដមីនខ្ញុំនេះគេក្បត់ម្ដង3នាក់ខ្ញុំមិននិយមផងបងកំយកគំរូតាមចែភឹមត្រូវញញឹមក្រោយពីបែកបាក់ស្នេហា